ngày đi chết ngày tì pram khai ấp tì pram mối khai tì pram mối bộ tì mối khai bị chia cá năm pi pon mà phải bay nếu vừa lấy nên mong bay mà phải nhật tì nó đẹp em bên bay sai sầm nhật tì mong giúp bộ giúp mong từ tì krong mong lại ăn lấy bát tiên can đa muốn chấp đam thưa ca bị phê bỏ xôm sập chim riêng để tết toàn ca can bận chung bận to tiệt bỏ xem thật khó Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
그리고 좀또이 심부름 네 목숨 사이 보름 클라 tiếp tục sự than ở cả nước Việt Nam phía rồi lược dục bổn biến pi vật trụ asisari chỉ cố rồi xa vật trụ nếp ban sáu chỉ được chả pi bổn biến xem xem bổn rồi chăm thua cả rích quân vật top bổn biến đi bổn លោកអ្នកនាងកញ្ញាជាទីមេត្រីមន្ត្រីអង្គការសង្គមស៊ីវិលទទួលរដ្ឋាភិបាលលុបបំបាត់អំពើពុករលួយនិងអំពើនីតិរដ្ឋភាពដើម្បីលុបបំបាត់ការជួញដូរគ្រឿងញៀននៅកម្ពុជាប្រធានសមាគមនិស្សិតបញ្ញវន្តខ្មែរលោកកើតសរាយប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី5ខែវិច្ឆិកាម្សិលមិញថាលោកបារម្ភចំពោះអនាគតយុវជននៅពេលដែលគ្រឿងញៀននៅតែមានចរាចរណ៍នៅកម្ពុជាលោកបន្តថាបញ្ហាគ្រឿងញៀននេះបណ្ដាលមកពីការគ្រប់គ្រងទំនិញចេញចូលនៅតាមច្រកទ្វារព្រំដែននិងការអនុវត្តច្បាប់ធូររលុងនេះហើយដែលជាក្តីបារម្ភហើយមិនមែនជាការបារម្ភតែខ្ញុំម្នាក់ទេតែសង្គមស៊ីវិលនេះទេតែត្រូវតែជាការបារម្ភរបស់រដ្ឋាភិបាលហើយក៏ដូចជាការបារម្ភរបស់ប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសដែរនៅពេលដែលគ្រឿងញៀនចាប់បានតែអ្នកប្រើប្រាស់ប៉ុន្តែអ្នកចែកចាយអ្នកជួញដូរនោះគឺមិនអាចចាប់បានហើយបើចាប់បានផ្នែកមួយទួចទៅផុតហើយក៏យើងមើលឃើញថាកម្ដៅនៃការចែកចាយគ្រឿងញៀននៅតែខុសផលដដែលការលើកឡើងនេះក្រោយពេលដែលកម្លាំងមន្ត្រីជំនាញប្រឆាំងបទល្មើសគ្រឿងញៀនកាលពីយប់ថ្ងៃទី3ខែវិច្ឆិកាបានចុះបង្ក្រាបក្លឹបកំសាន្តពីរកន្លែងគឺក្លឹបកំសាន្ត Number 9ស្ថិតនៅក្នុងសង្កាត់ទន្លេបាសាក់ខណ្ឌចំការមននិងក្លឹបកំសាន្ត Trip 13ស្ថិតនៅសង្កាត់វត្តភ្នំក្នុងរាជធានីភ្នំពេញនិងបានឃាត់ខ្លួនមនុស្ស247នាក់ដើម្បីសាកសួរធ្វើតេស្តរោគសារធាតុញៀនដើម្បីកសាងសំណុំរឿងទៅតុលាការវិទ្យុអាស៊ីសេរីនៅមិនទាន់អាចតាក់ទងអគ្គស្នងការរងនគរបាលជាតិទទួលបន្ទុកបង្ក្រាបបទល្មើសគ្រឿងញៀនលោកម៉ាក់ជីតូដើម្បីសុំការអធិប្បាយពីបញ្ហានេះបន្ថែមបានទេនៅថ្ងៃទី5ខែវិច្ឆិកាម្សិលមិញបាទទោះជាយ៉ាងណាការបង្ក្រាបករណីគ្រឿងញៀនតែរងការរិះគន់ថាជាការខកខានបានត្រឹមតែអ្នកប្រើប្រាស់និងអ្នកចែកចាយតែប៉ុណ្ណោះចំណែកឯមេខ្លោងជួញដូរដែលជាអ្នកមានលុយមានអំណាចអាជ្ញាធរគ្មានសមត្ថភាពខកខាននោះទេបាទទោះជាខាត់ខ្លួនអ្នកទាំងនោះក្តីក៏ពួកគេអាចរួចខ្លួនវិញបន្ទាប់ពីអនុវត្តទោសនៅក្នុងពន្ធនាគារមួយរយៈដោយករណីបងប្រុសអង្ញាកឹកម៉េងគឺអង្ញាកឹកធៀងដែលបានចាត់ចែងសម្របសម្រួលឲ្យប្រើប្រាស់សារធាតុញៀនខុសច្បាប់និងសំគំនិតពាក់ព័ន្ធករណីគ្រឿងញៀនជិត50គីឡូក្រាមនៅក្នុងក្លឹបកំសាន្តមួយកន្លែងនៅរាជធានីភ្នំពេញត្រូវបានតុលាការក្រុងភ្នំពេញកាត់ទោសឲ្យជាប់ពន្ធនាគារត្រឹមរយៈពេល4ឆ្នាំនិងត្រូវសាលាឧទ្ធរណ៍ដោះលែងក្រោយពីអនុវត្តទោសបាន2ឆ្នាំប៉ុណ្ណោះហើយក្នុងពេលអនុវត្តទោសនោះទៀតសោតលោកតែងតែស្នាក់នៅបន្ទប់ពិសេសនៃមន្ទីរពេទ្យមួយកន្លែងក្រៅពន្ធនាគាររបាយការណ៍អាជ្ញាធរជាតិប្រឆាំងគ្រឿងញៀនបង្ហាញថានៅក្នុងឆ្នាំ2022មានមនុស្សជាង 15,000 នាក់ត្រូវអាជ្ញាធរចាប់ខ្លួនជាប់ពាក់ព័ន្ធនឹងករណីគ្រឿងញៀននិងរឹបអូសបានគ្រឿងញៀន75តោនព្រមទាំងសារធាតុគីមីផ្សំចំនួនជាង504តោនបូគ្រឿងញៀនវាផ្សាយក្នុងពិភពលោកខ្មែរផ្សាយជក់ច្រើនណាស់ដោយអាជ្ញាធរខ្មែរគ្មានសមត្ថភាពឬមានសមត្ថភាពដែរពន្ធធ្វើការធ្វើផែឬចាប់បានអាមេធំធំហើយលែងគាត់ឲ្យជាប់ទោសប៉ុន្តែជាប់ទោសដេកស្រួលនៅកន្លែងស្រួលផងអត់មានធ្វើទោសឲ្យច្បាស់លាស់ទេតែងាយបើអត់មានរៀងចាលទេបងសូមសម្រាប់ពូដល់បងប្អូនដែលប្រើប្រាស់គ្រឿងញៀននិងគ្រឿងញៀនហ្នឹងបើថាបានសុខសบายមកពេលប៉ិនហើយទៅទទួលខូចសុខភាពសូមបងប្អូនទាំងអស់ឲ្យប្រយ័ត្នខ្លួននឹកដល់អនាគតរបស់ខ្លួនពោះដែលអ្នកដែលសេពគ្រឿងញៀនគឺគ្រោះថ្នាក់ខ្លួនឯងខូចសុខភាពហើយខូចអនាគតរបស់ប្រទេសទៀតនៅបងប្អូនយុវជនឲ្យប្រុងប្រយ័ត្នព្រោះឲ្យឈប់ទៅឈប់នៅជក់ឈប់ផឹកគ្រឿងញៀន
khăng chiên sra tiết bùa sra của bản đo một cá bùa bên ở ở đặc cương số vắng sát thì tôi ơi ông quên smart đấy cái càng nghĩa ở bàn pin đấy bùa bị chư bùa bậc cao chứng mứ thì cứ nghĩa nó cứ bậc cao rộn nó khôn dùm đã rộn nó khôn bờ sọc xuống bị phục lục bạc thả ở bên bờ sọc xuống rồi ta bờ bàn sầm rạp mà pê lắm là cái nặng pê là clay cài với lắm tới chỗ to tiền chỗ dù tới khối sọc phía bên đó bờ xuống phôn phôn chọc từ bờ phôn dù bị chôn đấy khom biến sâu từ mình nom cái này dùng chân này bị chia cả chế đấng sầm khăn á sầm mắt chỉ vượt luôn dương cua xa luôn dương đừng chui đâu bất tích chết bỏ nâng xuống bốn bốn tầng o nâng cam chia tầng mũ nâng chụp có mai cường nhiên cái trụ cường nhiên cường nâng dễ bị nãy trụ dần dễ dễ trụ ở đằng ta nó ở miền tổ bộ bút của lộ hàm đây ở đằng cường nhiên cường cường sơ văn sơ tên nôm ở ăn rai đó khuôn khối sọc của phép luôn xuống bốn bốn nếu Campuchia từng mua lúng chộp từ cùng dù sơ bài mà cần nạp bên lấy bần dù hóa cả đồ rộng dù rộng đã khá luôn ạ và cả đồ rộng nóng khá luôn ấy nghe phía ba là chia đấy là luôn khá luôn khá lăng bếp từ chụp ba hân xá thứ ba bông bông đài để hô lùi bán cho thứ ba bông đài thép chỉ tốt thôn thứ ba bụng đáy tốt thôn nè chụp ở xuống phố phố chụp từ chụp ở bóng này đã ít bởi cháu khối sọc của phép công bộ bật và cường nhiên nóng bộ bật lục hàm hay ổn ra chết của hàm đạch hạ tại mình cái đá ở mình tốt thôn tiệt đối nơi Philippines xâm lắp ở rộp bọn nè họ mơ nè bọn cứ tha bất thiên này ta bất đầy môn lúc bố xâm lạp cho đôi bị thị bành mà bố cứ tha bất tục chúc ọt phá ca ca tì ôi rộn châm mấy tiết cơ khối sốc với ọ rời bố ấy bình đăng cái nơi ta bất đầy trả tiết bên đại trụ công bất sao bố tha bất đầy tố công bất sao công mạch bất sao đây đăng thà nó cái khúc khả nế cái đăng thà ta trụ hái nhiên hỡi hồ cường nhiên đó bạn bị thơ tục bộ thơ tục con khốn đó bạn là cường nhiên đó on thơ tục ấy ở lui ở cả ở bây giờ khối sọc của phép khối tầm lay cua xá ấy thơ ở ruột khát lui cả con cá chia ba lại tiết bộ rồi phổ bộ chụp đầu tí pí và xong để tết na nắng số mà vô cường nhiên cường sầu vắng nhưng mà tết na tam bất trụ tu ấy chân bò na bận ở ọt bom nên bận cả rừng bảy chục bon tập hiệp chỉ tập hiệp rồi nơi bao nhiêu bận chọn bảy chục bon này xong ở song để tis na tam bận trụ tam tu lắm vô cường nhiên nhưng mà đắt sài bò điều đắt sài ở riêng một tiết riêng nom sài khăm ai ở từ sọc chân đâu bò anh đang bị bọc đang ọt bọc từ lụa thưa thơ sợi bê xe xe đó hầm tuần với ổ phòng lâu tơ tam phở cổ quỳnh cơ nế tam dồn ho lâu tam phở cổ tam đề dẹp phở tơ vô tế dùn vâng xe lòng bê dùn lo chân ấy miền phút đây những phút đây mình chia ba tìm buộc hội sọc của phiếp lì lơ hay ọt miền đến sâu đấy tìm chân của mọi thả miền bố chân cùng đi vâng tùm rơ xe tự kệnh tiếp xa tới miền còn bờ hơn lừa rót tới chia ra từ từ nơi là cây cỏ làm bạ ở miền bắc khai khu ở miền tây bộ bắc khai khu nó vừa bàn ở bắc khai khu bộ sơ tơ cỏ bộ zoom ở khăm ai mà đại bộ khăm ai cùng ở chưa bộ mì cho bọc ra vô con sợi khuôn vô thả từ thực ca nó sọc chân bàn bắc khai khu ở những anh cái bọc tê thì tôi hỏi chờ nói thì ông ca cầu rồi thay bàn chui rung đó bàn sự trầy khám ai để từ sục chân bọc thờ từ thơ ca bàn vẽ khai của bộ ấy ngọt miền tì cái bọc cho từ lụa
tâm đại ấy mê khôn mê khôn tam khôn mùi mùi tam sọc xôm ở chui mơ phong tự đại tôn cam tâm đại bục để chưa kế bọn bọn mai trong cạn một nhộ ấy chứ là bọc bán là chẳng trong cạn một nhộ có mọi chưa bữa mê khó lọ nâng hay chạm bữa đạp cục ở du bữa của mọi liền bữa riêng cha lấy nâu bữa hay bữa lý của mọi sẹp cục của nó bật phân ấy cái oi lôi cả tới chụp dễ tù la ca chẳng nè chụp dễ tới cái oi lôi bật mộ bật mộ bật mộ tớ đã tốt hồi thôn bữa bộ tù la ca hay bữa lý chạm bán chạp bàn mê cho lên nôm sợi khmai từ lũ ở chân á bộ ấy mà đài bộ khmai nó ở dùl thà dương thư chừng ta thư bạp côn côn nó bọc luôn đi có mọi tụ bây su cây cro cho có mọi từ lũ ở chân bộ nâng mà đài bộ khmai ta bị giật ai bầm đại phụ nam mình riêng để chạm đã cốc mỏ rồi, xôm ở nhà thuộc mới chạm đã đầm đại phục là lụ cầu, số bấy cro cả đó sông chết cro chưa, rồi chia riêng thứ ở cái yu thứ ba còn sậy luôn á, chộp tư, rồi bầm chộp tí mà đại phục là tới thứ tốt mà đại phục phòng rồi, bầm đó là ngón chưa khế chưa khó, ai bữa thật rồi nó bằng phun sẽ đôn mối bóng phố đến luôn lồm cái oi lưới luôn chui luôn lồm thèm hay mối mê khôm hay nhận mê khôm một cọp nữa và mình chui thư xa ca tục sát mê cho lòng tế mê khôm tới tầm miên tổ tớ đã tốt là mê khôm chào sẵn cắt mê phùm đó ở thư xa ca rương mê chạm mình cho bên sợi khăm ai khla pro khăm ai khla hay bỏ tê khla sẹp cục này rồi trong bàn lối hay thợ bạp kế đó khó thô bỏ bút đó trong bàn lối cái thợ bạp kế là nó chịu lộp sự tìm lộp phong hay thợ khó cho bạp tuyệt bộ chụp được lời xem sao bị to tí chẳng ជារឿងគិតនឹងមិនគិតអត់សើស្រុកទេចម្រើននេះគឺថាព្យាបាទអ្នកណាដែលប៉ះពាល់ដល់ខ្លួនព្រោះ
nâng phụ phạm chi chôn nâng nâu tờ thư bạp bộ rốt cam bì chia ra đây lê oi bà giặt thư ấy mũi tờ bà chà nà ai bàn mọt chọt nâng cơ nạp bạp lương tiền rồi bột to tờ tiết ដើម្បីផ្ដល់ទៅឲ្យគណៈបកឆន្ទៈខ្មែរដែលជាគណៈបកសម្ព័ន្ធមិត្តរបស់ខ្លួនលោកតមុខទីចុះមុនសៃហនុបានធ្វើឲ្យប្រជាពលរដ្ឋមានការព្រួយបារម្ភជាខ្លាំងលោកស្រីសាទោចំពោះវិធានការនេះនិងលើកទឹកចិត្តឲ្យមន្ត្រីរដ្ឋាភិបាលស្វែងរកអ្នកពាក់ព័ន្ធបន្ថែមទៀតដោយសារតែខេត្តប្រសេះហនុគឺជាកន្លែងប្រមូលផ្ដុំទៅដោយក្រុមមករិជននិងជាកន្លែងលាក់ទុកនិងស្តុកទុកនៅសារធាតុញៀនជាច្រើនប្រភេទខ្ញុំនឹង
គ្រឿងញៀនវាមិនអាចចូលមកប្រទេសកម្ពុជាយើងបានដោយងាយងាយទេបើសិនជាគ្មានការគ្រប់គ្រងនិងការជួយជ្រោមជ្រែងពីមនុស្សមួយចំនួនដែលមានអំណាចឬក៏មានឥទ្ធិពលតាមច្រកចេញចូលទាំងផ្លូវគោកផ្លូវទឹកផ្លូវអាកាសអីគឺស្ថិតនៅក្រោមការត្រួតពិនិត្យរបស់សមត្ថកិច្ចយ៉ាងតឹងរ៉ឹងជាទីបំផុតកាលពីថ្ងៃទី26ខែតុលាកន្លងទៅកងរាជអាវុធហត្ថខេត្តព្រះសីហនុបានឃាត់ខ្លួនមន្ត្រីកងរាជអាវុធហត្ថខេត្តកំពង់ស្ពឺចំនួន6នាក់ពាក់ព័ន្ធទៅនឹងការទទួលផលពីអំពើជួញដូរគ្រឿងញៀនម្ដងរួចមកហើយនៅក្នុងចំណោមមន្ត្រីកងរាជអាវុធហត្ថទាំង6នាក់នេះក៏មានមេបញ្ជាការរងកងរាជអាវុធហត្ថខេត្តកំពង់ស្ពឺលោកទិតវណ្ណៈនិងមេបញ្ជាការមូលដ្ឋានកងរាជអាវុធហត្ថស្រុកភ្នំស្រួចលោកយុសឌីណាផងដែរអ្នកសិក្សាផ្នែកច្បាប់លោកវ៉ាន់ចាន់ឡូតយល់ឃើញថាអញ្ញាធិបពពន់ត្រូវតែហ៊ានចាត់វិធានការច្បាប់ទៅលើក្រុមអង្គការនិងមន្ត្រីមានអំណាចនៅក្នុងជួររដ្ឋាភិបាលពីព្រោះបញ្ហាជួញដូរគ្រឿងញៀនកើតឡើងសព្វសឹងតែជាប់ពពន់ជាមួយនឹងមនុស្សទាំងនោះលោកបន្ថែមថារដ្ឋាភិបាលត្រូវមានយន្តការឲ្យបានច្បាស់លាស់ក្នុងការលុបបំបាត់ការជួញដូរគ្រឿងញៀននិងការបោសសម្អាតអ្នកប្រើប្រាស់គ្រឿងញៀនតាមភូមិឃុំរួមទាំងតាមគ្រឹះស្ថានអប់រំផងដែរបាទគឺតែដាច់ណាស់ទៅបីជាអ្នកនឹងជាអ្នកណាក៏ដោយឲ្យតែជាប់ពាក់ព័ន្ធទៅនឹងប្រកម្មគ្រឿងញៀននេះគឺត្រូវតែយកច្បាប់មកអនុវត្តទី1ទី2រដ្ឋាភិបាលត្រូវគណនាថាជារដ្ឋាភិបាលមួយស្អាតស្អំរដ្ឋាភិបាលមួយសុចរិតហើយរដ្ឋាភិបាលមួយដែលតម្លាភាពអាហ្នឹងទៅអាចគណនាបានអំពីឆន្ទៈឬក៏ការបញ្ញាចិត្តក្នុងការបោះសម្អាតនឹងបានជោគជ័យក្រៅពីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសសុខាបានដាក់ចេញវិធានការបង្ក្រាបចាយចាយនិងការប្រាស្រ័យគ្រឿងញៀននៅតាមពន្ធនាគារទូទាំងប្រទេសរួចមកស្នងការនគរបាលខេត្តព្រៃវែងបានរកឃើញមន្ត្រីនគរបាលជាង10នាក់ដែលមានជាប់ពាក់ព័ន្ធទៅនឹងការប្រាស្រ័យគ្រឿងញៀននេះផងដែរកាលពីខែកញ្ញាកន្លងទៅអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនបានបង្ហាញរបាយការណ៍ថានៅក្នុងរយៈពេល8ខែឆ្នាំ2023កម្លាំងសមត្ថកិច្ចបង្ក្រាបករណីជួញដូរនិងប្រើប្រាស់គ្រឿងញៀននៅទូទាំងប្រទេសបានជាង5000ករណីនិងឃាត់ខ្លួនជនសង្ស័យបានជាង12000នាក់នៅក្នុងនោះសមត្ថកិច្ចបានដកហូតគ្រឿងញៀនជាង2600គីឡូក្រាមនិងកញ្ឆាស្ងួតជិត50គីឡូក្រាមហើយសារធាតុគីមីមានជាង800គីឡូក្រាមខ្ញុំយ៉ងច័ន្ទតារាវិទ្យុអេស៊ីស៊ីរ៉ៃវ៉ាស៊ីនតោនអូគ្រឿងញៀននឹងគេយកចិត្តទុកដាក់ឲ្យខ្លាំងពូហើយចាប់បានខ្លះតាអ្នកជក់អ្នកសែបប៉ុន្តែមេធំធំទៅយកមកលក់នោះមេបើកផ្លូវឲ្យចូលតាមផ្លូវអាកាសពិបាកបន្តិចទៅតាមផ្លូវគោកពូតាមប្រទេសលាវប្រទេសថៃក៏មកពូពេញសកលលោកហើយខ្មែរច្រើនណាស់គឺញៀនចាប់អឺរ៉ុបតោនអឺរ៉ុបតោនពោច្រើនណាស់ពោទៅស្ទាក់តាមផ្លូវគោកហើយទៅពិនិត្យឲ្យច្បាស់ជួនណាប្រឡំដាក់អាគ្រឿងញៀនហ្នឹងតាមទំនិញផ្សេងផ្សេងវាអត់ដឹងពោទៅតែឆែកមើលឲ្យគ្រប់ក៏ឆែកបើគ្រប់អាណិជាចរាចរគ្រឿងញៀនហ្នឹងពូហើយយើងចាប់បានអាញាក់ជក់ពូបើអ្នកទៅយកមលក់ចូលមកពីប្រទេសដទៃនោះអាហ្នឹងទៅវិនិច្ឆ័យមួយច្បាស់ហើយឥឡូវដល់ពួកប៉ូលីសចូលដៃដែរជក់ដែរហើយពូបើកដៃដែរហ្នឹងធន់ណាធន់មែនទែនពូពូចាអាញាធរដែលអ្នកបង្ក្រាបហ្នឹងទៅធ្វើការឲ្យមាត់ចត់ហើយតើអាអ្នកធ្វើការហ្នឹងវាជក់ដែរអាហ្នឹងពិបាក
cầm chán ăn uống chỗ đại cho mỗi khi tiết của tháng á từ nhà thu ông vô chết tục đại khả năng hưởng hưởng nhiên năng của thì thưa tô hội khả năng sống khàn của lớn to từ tiết ចាលោកនឹងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីស្រីផ្សាយចេញពីរដ្ឋាភិបាលក៏សម្គាល់ថារយៈពេល10ឆ្នាំចុងក្រោយនេះអង្គភាពបោកបញ្ឆោតមនុស្សនិងស្ត្រីពីប្រទេសកម្ពុជាយកទៅជួញដូរផ្លូវភេទនិងកេងប្រវ័ញ្ចកម្លាំងពលកម្មនៅឯប្រទេសចិនកំពុងកើនឡើងគួរឲ្យព្រួយបារម្ភ bộ quát mới khởi tha cả cả làng ní tại sao tay mình trai bộ lối một chùm nuôn miền cho bẹp bọn nâng sạc cảm ập hiệp ní hai bộ bọn tà lạc ca gồm miền về thiên ca dự dàng khôn ông ca chấp chôn làm mơ chế đạo chả sự cả đây được cảm ứng sát đa chung vinh rừng ní lúc nà niêng nâng bàn sát đắp nế bê bàn tất thiệt nì តាមបណ្ដាញសង្គម Facebook YouTube និង Telegram លោកតានាងក៏អាចស្ដាប់ការផ្សាយរបស់យើងតាមរយៈរលកធាត Facebook YouTube លោកអ្នកស្ដាប់ជាទីមេត្រីអ្នកខ្លាំមើលធនធានធម្មជាតិ និងសហគមន៍ការពារព្រៃឈើរីគុណសម្ដេចប្រសង្គរាជដែលបានតែងតាំងលោកត្រីភិបឲ្យធ្វើជាឧត្តមទីប្រឹក្សាគណៈឧកញ៉ារូបនេះមានកេរ្តិ៍ឈ្មោះល្បីរឿងរកស៊ីបំផ្លាញធនធានធម្មជាតិចាកញ្ញាខាន់លក្ខណៈមានសេចក្តីរាយការណ៍ដាច់ដោយឡែកមួយទៀតជុំវិញព័ត៌មាននេះ ក្រុមអ្នកការពារធនធានធម្មជាតិរិះគន់ចំថាសម្ដេចសង្ឃមិនគួរយកអ្នកបំផ្លាញទ្រព្យសម្បត្តិជាតិធ្វើជាទីប្រឹក្សាផ្ទាល់នោះទេខណៈកន្លងទៅទាំងអង្គការជាតិនិងអន្តរជាតិរកឃើញថាលោកត្រីភិបជាមេអ៊ុក្រែនជនបំផ្លាញធនធានធម្មជាតិនៅកម្ពុជាការរិះគន់នេះធ្វើឡើងបន្ទាប់ពីសម្ដេចសង្ឃនាយកទី2 និងសម្ដេចសង្ឃអ៊ុំលឹមហេងដែលបានប្រកាសតែងតាំងលោកត្រីភិបនិងភរិយារបស់លោកធ្វើជាទីប្រឹក្សាផ្ទាល់របស់សម្ដេចសង្ឃទាំងពីរអង្គនេះបើតាមព្រះរាជប្រកាសកាលពីថ្ងៃទី 24ខែតុលាកន្លងទៅថ្មីៗនេះអ្នកស្រាវជ្រាវនិងឃ្លាំមើលធនធានធម្មជាតិនៅកម្ពុជាលោកសេងសុខហេងប្រាប់វិទ្យុអេស៊ីសេរីនៅថ្ងៃទី 3ខែវិច្ឆិកាថាលោកត្រីភិប គឺជាមេឈ្មោះល្បីល្បាញខាងបំផ្លាញធនធានធម្មជាតិជាពិសេសការកាប់បំផ្លាញព្រៃឈើនិងការយកទៅលក់នៅក្រៅប្រទេសដូច្នេះការតែងតាំងលោកឲ្យធ្វើជាឧត្តមទីប្រឹក្សាផ្ទាល់របស់សម្ដេចសង្ឃរាជនេះកំពុងរញច្រានឲ្យតម្លៃព្រះពុទ្ធសាសនាធ្លាក់ចុះ គូតតែងតាំងអិសរជនណាដែលមានកិត្តិយសល្អដែលមានមានប្រវត្តិជាប់ពាក់ពេញទៅលើរឿងអាស្រូវជាពិសេសទៅលើរឿងកេងប្រវ័ញ្ចទៅនឹងធនធានដោយយំទៅតែងតាំងប្រសងអានេះតែងតាំងប្រសងឲ្យមកទីប្រឹក្សាប្រសងសោះប្រសងដែលចេះដឹងមកកណោះបងទៅទៅរៀននៅស្រីលង្កានៅឥណ្ឌានៅថៃច្រើនណាប្រសងខ្លះលោកកនកនមកលោក លោកដឹងរឿងនឹងច្រើនណាស់ទៅយកលោកជាទីប្រឹក្សាដើម្បីការពារពុទ្ធសាសនាដើ្បីជួយលើកតម្កើងពុទ្ធសាសនាហើយត្រីភិបនឹងជាមេចោផ្លន់កាប់ដើមឈើទៅជួយអីជួយអីសាសនាអន់ចេះផងទៅទៅទីប្រឹក្សាថាសង្ឃរាជប្រសង្ឃរាជនឹងយល់ថាម៉េចចង់យល់ចិត្តប្រសោះនឹងទៅប្រសោះទៅគេចោត ថាអន្តរជាតិចោតផងមានតែខ្មែរទេថាជាមេបំផ្លាញជាតិផងបាទឡើងមិនប្រយោជន៍អីយកចិត្តឡើងមិនប្រយោជន៍អីឲ្យជួយការពារសាសនាមិនកើតទៅពិចារណាឡើងវិញព្រោះឯកសុងធម្មការទៅសហការមើលពិចារណាទៅតែងតាំងនឹងសមហ៎ប្រសងមកកណោមិនតែងតាំងលោកជួយឈឺឆ្អាលប្រសងចេះច្រើនណា ទៅលោករៀននៅស្រីលង្កាក៏មានពូមានបានខ្ពស់ខ្ពស់នៅថៃនៅប្រទេសឥណ្ឌាទៅភូមាមិនច្រើនណាពូយកលោកជាទីប្រឹក្សាដើម្បីការពារពុទ្ធ4-5 អង្គទៅពូជាគណៈទីប្រឹក្សាមកមុនបើ
ពួកលោកអ្នកចេះដឹងពិចារណាពួកដល់ធ្វើចឹងបានលូតលាស់សាសនាពុទ្ធលូតលាស់ហើយទៅយកជន់ពុកឲ្យលួយអត់ដឹងធម៌អាសោធម៌នឹងអត់សោធម៌ការផងមកធ្វើពីសបត្តិប្រយោជន៍អីហ្នឹងបានប្រយោជន៍អីទីប្រឹក្សាទៅធ្វើយមធ្វើអីពួកហ្នឹងការពារអីអឺអត់មានការពារអីទេប្រសងចេះដឹងបញ្ញវន្តប្រសងដូចជាគណៈទីប្រឹក្សាមក បីបួនប្រាំអង្គលោកអ្នកចេះដឹងពលមានការអីតេតតងពុទ្ធសាសនាឲ្យលោកពិចារណាទៅដូចសម័យវិបាកជីវមានទី7យកប្រសងទី2ប្រឹក្សារបស់លោកពូលោកដែលបរិសុទ្ធថាយ៉ាងម៉េចក៏គ្រាន់បើយើងប្រសងដែរលោកពូមានគ្រប់វិន័យឯតាមត្រូវលោកយកលោកទៅទីប្រឹក្សាល្អជាងបើយកអញ្ចឹងគេទៅសើពូ ពុតបោះសាសសើទៅយកអំនោះនោះគេចោតមកពិភពលោកគេចោតថានៅពេលពុកក៏លួយកាប់ដើមជាខ្ទេចតិចអត់ហើយយកទីប្រឹក្សាទៅអីធ្វើបែបម៉េចទាំងប្តីប្រពន្ធធ្វើបែបម៉េចហ៎ហើយក៏យកចិត្តបែបម៉េចចង់បានអីប្រសងនៅចេះដឹងមនុស្សនេះក្រសួងសហគមន៍ជួយឲ្យយោបល់សម្ដេចសង្ឃរាជអីទាំងពីរទាំងពីរអង្គផង ប្រសងតែចេះដឹងទុកលោកទៅអីលោកទៅឲ្យលោកជួយហើយលោកទៅយានសូត្របល់ទេហ៎មិញឲ្យលោកទីប្រឹក្សាទៅយកជំនាញពុទ្ធខុសផ្លូវអនាចៈខុសដែរហើយមកលោកលុយផ្លូវអនាចៈទៀតអត់ត្រូវទេកុំធ្វើអញ្ចឹងកុំយកចិត្តសាច់ញាតិអីក៏យកចិត្តបែបម៉េច បានលួយបានកាក់គេអោយទៅវាភ្លេចខ្លួនទៅកុំឲ្យយកលុយជាធំអីអត់ទេទៅយកសាសនាជាធំគឺថាដើម្បីខុយតម្លៃពុទ្ធសាសនាកុំរវល់ច្រានចោលទៅដកចេញកុំឲ្យយកទីប្រឹក្សាអញ្ចឹងនឹងខុយអាក្រក់ណាស់គេរិះគន់អាក្រក់ណាស់ព្រោះដើម្បីអីឥឡូវការពារពុទ្ធសាសនាដែលមិនយល់អ្នកចេះសាសនាមកការពារ ទៅយុបសក់ហើយអត់ចេះសាសនាផងយមការពារបែបម៉េចការពារស្អីហ៎មានអាណាមកប្លន់វត្តអីអីអត់ទេប្លន់វត្តមានបលីបអូខេសាយសន្តិសុខគ្មានវត្តអីឲ្យប្លន់ទេមិនក៏យកបសក់មកធ្វើពីប្រឹក្សាអត់ត្រូវទេអឺក៏នឹងសូមឲ្យប្រសងទាំងពីរអង្គពិចារណាឡើងវិញ ឲ្យក្រសួងធម្មការជួយឲ្យយោបល់ផងពូឥឡូវស្ដាប់តទៀតសម្បត្តិរបស់ជាតិដើម្បីផលប្រយោជន៍របស់ខ្លួនអញ្ចឹងការតែងតាំងបែបនោះគឺវាប្រព្រឹត្តនៅការរិះគន់ពីសាធារណជនជាពិសេសក៏នឹងធ្វើឲ្យស្ថាប័នសាសនានឹងអាចធ្លាក់នៅគុណតម្លៃជាជាមខានកាលពីឆ្នាំ2017អង្គការជាតិ70ស្ថាប័ន បានចេញរបាយការណ៍មួយដោយរកឃើញថាក្រុមហ៊ុនMDA1និងMDA2របស់លោកទ្រីភិបកាប់យកឈើមានតម្លៃក្នុងដែនជំរកសត្វព្រៃភ្នំសំកុលភ្នំខ្មោចនិងនៅស្រុកសំឡូតខេត្តបាត់ដំបងយ៉ាងអនាធិបតីនិងមានការជួយជ្រោមជ្រែងពីមន្ត្រីរដ្ឋាភិបាលនៅតំបន់នោះថែមទៀតក្នុងរបាយការណ៍នោះក៏បញ្ជាក់ដែរថារយៈពេល 6 ខែ ក្រុមហ៊ុនរបស់លោកទ្រីភិបរកលុយបានពីការកាប់ឈើទៅលក់នៅក្រៅប្រទេសជាង 300 លានដុល្លារដែលប្រភេទឈើទាំងនោះមានដូចជាសុក្រំធ្នង់និងបេងជាដើមបច្ចុប្បន្នក្រុមហ៊ុន Global Green Cambodia Energy Development របស់កូនលោកទ្រីភិបកំពុងជីកយករ៉ែដែកនៅស្រុករវៀងខេត្តព្រះវិហារនិងច្បាមយករ៉ែដែកមួយកន្លែងទៀតនៅខេត្តស្ទឹងត្រែង ដើម្បីយកទៅលក់នៅប្រទេសវៀតណាមដែលធ្វើឲ្យប៉ះពាល់ដីស្រែចម្ការពលរដ្ឋជាច្រើនគ្រួសាររីឯបណ្ដាញសហគមន៍ព្រៃឡង់និងជាជនរងគ្រោះពីការធ្វើអាជីវកម្មរ៉ែដែកនៅខេត្តស្ទឹងត្រែងលោកអានឡើងលើកឡើងថាប្រជាពលរដ្ឋនៅក្នុងឃុំអន្លង់ភេមិនគ្រប់គ្រងដែលសម្ដេចសង្ឃយកអ្នកបំផ្លាញធនធានធម្មជាតិធ្វើជាទីប្រឹក្សានោះទេព្រោះហាក់បីដូចជា
ព្រះសង្ឃទាំងពីរអង្គនោះកំពុងតែចូលរួមបំផ្លាញទ្រព្យសម្បត្តិជាតិដូចគ្នាលោកបន្ថែមថាបច្ចុប្បន្នក្រុមហ៊ុនរបស់កូនលោកត្រីភិបកំពុងធ្វើអាជីវកម្មរ៉ែដែកធ្វើឲ្យប៉ះពាល់ដីស្រែចម្ការពលរដ្ឋជាច្រើនហិកតានៅពុំទាន់ដោះស្រាយនៅឡើយចង់ធ្វើដាក់បំផ្លាញព្រៃឈើដាក់បំផ្លាញរ៉ែបាទដាក់បំផ្លាញត្បូងពេជ្រទៅកងក្នុងដីនោះធ្វើជួបរួមដាក់បំផ្លាញអញ្ចឹងទេខ្ញុំអត់គំទោទេអញ្ចឹងចង់ធ្វើគាត់ជាអ្នកបំផ្លាញជួដាក់ជួជួជាមួយគ្នាខ្ញុំអត់គំទោទេជុំវិញរឿងនេះវិសុអស៊ីសេរីមិនទាន់អាចតាក់ទងតំណាងក្រុមហ៊ុនលោកត្រីភិបនិងអ្នកនាំពាក្យក្រសួងធម្មការនិងសាសនាលោកសេងសុខេងបានទេនៅថ្ងៃទី3ខែវិច្ឆិកានេះដោយទូរស័ព្ទច្រើនដងគ្មានអ្នកទទួលតែកិនរឿងនេះប្រធានផ្នែកកម្មវិធីស្រាវជ្រាវនិងតស៊ូមតិនៃសមាគមបណ្ដាញយុវជនកម្ពុជាលោកហេងកំហុងយល់ឃើញថាការតែងតាំងនរណាម្នាក់ធ្វើជាទីប្រឹក្សាសម្ដេចសង្ឃរាជត្រូវពិនិត្យលក្ខណៈសម្បត្តិនិងប្រវត្តិឲ្យបានម៉ត់ចត់ថាតើបុគ្គលនោះស័ក្តិសមដែរឬទេជាវិគោលទាំងនោះមានប្រវត្តិមិនល្អប្រព្រឹត្តខុសច្បាប់រដ្ឋនិងសាសនាតែពីប្រព័ន្ធនឹងរដ្ឋាភិបាលក្តីឬក៏ពិការពិនិត្យពិចារណាពីលក្ខណៈវិនិច្ឆ័យបានខ្ពស់ថាអ្នកដែលអាចធ្វើជាទីប្រឹក្សានឹងគួរតែមានចំណេះដឹងក្នុងវិស័យដែលខ្លួននឹងត្រូវធ្វើទីប្រឹក្សានឹងខ្ពស់ហើយបាទមានចិត្តយកមកនេះបាទទី1ទី2ជាមនុស្សដែលមានសមត្ថភាពមានការសិក្សាស្រាវជ្រាវអីច្រើននឹងអតីតមានលក្ខណៈសម្បត្តិពេញលេញនឹងខ្ល้ายទៅជាទីប្រឹក្សាដើម្បីរួមចំណែកជំរុញស្ថាប័នដែលខ្លួននឹងផ្ដល់ប្រឹក្សានោះមានវឌ្ឍនភាពនិងរីចម្រើនទៅមុខបានបាទលោកត្រីភិបជាមេឈ្មោះរកស៊ីឈើដុសស្លែនិងជាទីប្រឹក្សាប្រធានគណៈបកប្រជាជនកម្ពុជាលោកហ៊ុនសែនលោកមានទ្រព្យសម្បត្តិគិតជាទំហំទឹកប្រាក់ជាង1000លានដុល្លារដែលបានផ្សព្វផ្សាយជាសាធារណៈលើបណ្ដាញសង្គមកន្លងមកលោកមានក្រុមហ៊ុនចំនួន21ដែលបានចុះបញ្ជីនិងបង្ហាញជាសាធារណៈចំនួន14ក្រុមហ៊ុនទទួលបានដីសម្បត្តិសេដ្ឋកិច្ចពីរដ្ឋាភិបាលដែលមានផ្ទៃដីសរុបជាង60000ហិកតានិងមានតំបន់សេដ្ឋកិច្ចពិសេសចំនួន2នៅអូយ៉ាដៅខេត្តរតនគិរីជាប់ព្រំដែនវៀតណាមនិងមួយទៀតនៅស្រុកវាវែងខេត្តពោធិ៍សាត់ជាប់ព្រំដែនថៃដែលបច្ចុប្បន្នក្រុមហ៊ុនរបស់លោកកំពុងសាងសង់កំពង់ផែអន្តរជាតិនៅខេត្តកំពតផងដែរខ្ញុំខណ្ឌលក្ខណាវិសុអេស៊ីសេរីចាលោកណានយើងជិតវិញទេបានលុយជាង1000លានដុល្លារហើយបងដោយសារកាប់ឈើលួចជាតិហ្នឹងបងលួចជាតិមិនដើម្បីជាតិណាបានឯកជនហ្នឹងបងហើយក៏ប្រសងករេតហើយព្រះអង្គសម្លេចពោតិវៀងនឹងវាស៊ីលុយគេបែបម៉េចព្រោះជើងចង់បានលុយគេម៉េចទៅឲ្យធ្វើទីប្រឹក្សាហ្នឹងហើយតែងតាំងឲ្យត្រឹមត្រូវទៀតហើយប្រសងមកកណូដែលចេះដឹងព្រះបាទជ័យវរ្ម័នទី7គឺយកប្រសងជាទីប្រឹក្សាដើម្បីជួយទាំងសាសនាផងជួយទាំងផ្លូវជាតិផងព្រោះជួយអយ្យបលអានឹងពុបាទជាមន្ទីរ7តាមការសាកជឿបទប្រដេចគុណវិរិយបណ្ឌិតតប៉ាងខាត់ពួកអាត្មានក៏នៅនឹងក្បែរលោកកត់លោកកត់លេខ4កត់លោកពោះឲ្យយកប្រសក់អីអត់ចេះនមោតស័កមិនសូត្រមិនត្រូវផងហើយទៅទីប្រសាបែបម៉េចហ៎ហើយគេចូលដៃគ្នាបែបម៉េចក៏គេឲ្យលុយច្រើនមិនទៅទីប្រសាហ្នឹងទៅក្រសួងធម្មការហើយប្រសងនតិទៅតាមដានពិនិត្យមើលប្រសងពីអង្គនឹងបើសម្រាប់សង្ឃរាជទៅមានហេតុផលអីឲ្យផ្សាយឲ្យសាធារណជនដឹងមិនក៏តែងតាំងខុសរបៀបអញ្ចឹងមិនតែងប្រសងបញ្ញវន្តប្រសងគេចេះដឹងច្រើនណាប្រសងទៅរៀននៅបរទេសច្រើនណាពួកយកលោកជាទីប្រឹក្សាទៅឲ្យលោកជួយស្រាវជ្រាវមើលធ្វើមិនឲ្យពុទ្ធសាសនាលូតលាស់ទៅមុខទៅមើលហើយអបិយជំនឿនេះអបិយជំនឿចិននាំនេះគំទោភ្លុកទឹកភ្លុកដីនេះហើយដល់គេនិយាយទៅថាចំណែនបើចំណែនអីបើនិយាយមុនអាគមគេថាជាមួយធម៌ពុទ្ធណាដែលមានអាគមគេថាអាត្មានិយាយឲ្យពួនគំទោដោយធ្វើភ្នែកដោយលើបិទភ្នែកអត់មើលទេហើយគាត់និយាយទន់ព្រន់និយាយពីរោះត្រូវមិនត្រូវទៀត
cái rí con mình cái rí con đòi chân này đấy, các cái rí con đó mới tha bà đá cầm ao thời trắng luôn lâu lắm, hay cầm ao để khôi bị chơi đó xa thiên lại chôn đó sừng cung tiếp, đôi thả lại xong thử lấy đã mới xong lại xuống xong thử lấy bàn xuống chọn con nó có rống, hay là xong lấy chạm co tránh à nó xong thử lấy xuống, còn co chú ấy ban, à nó muốn là cung kia thả, mới thô ai nè. Ồ, ấy việc bởi trong kiểm chặt bầy sai của mọi cái thơ trâu bầy sai của mọi chỗ tờ viện chiên tờ mê ta phổ phút này xâm lại anh chẳng nguyên thô phổ phút ná dây ớt trâu của bước phong ấy chứ thật lực đồng ca khó rủ biếp ấy mình xua ba nhiều bọn vào xong là cái sạc xa cổng pi cuốn chứ bác luôn ta trâu rất thơ chẳng ấy từ chưa phục tức phục đấy chưa mấy đọc ấy ấy lúc chú ấy bán. Và lúc chú ấy bán. Lúc chú ấy bán. Vậy ổn trâu hỏng. Chú bây sai. Không bây sai. Ta dụng. Ta sư trái sản. Nó còn dụng bây sai. Chỉ là cổ. Ta khôi bây sai. Bây sai. Chứ ta ôi khôi. Chứ không biết đấy. Phần đất luôn anh. Vậy sọt sạt. Chú anh chơi anh ấy tiệt. Phần ổn dụng chết được đám. Ồ. Đây lộ của bông sáng nữa. Tốt đóng luôn. Mình trâu ấy như vậy môn là công nghệ thả, mình châu bày đòi nè. Mình trâu cầm pi ấy, cầm xuống thăm một cá nơi bởi người. Tâu ôi ruột nóng có thả, cầm ôi khám ai phục tập phục đấy chưa khó nhé. Khó bộ phút xa ná nóng, tâu cầm chặt, cầm ôi chú lưu chụp bó khôi bởi gió bó rọt cầm bởi chía. Hay tập ra thăm dù lấy cốt hạ thịt đẹp hẳn. Tựa thoát lộm dây ấy. Cô xong ông nước sổ bà răng, một sổ khám ái, hợp cứ đốt bát, ở cắt rồi đốt bát, mình cắt bước đốt bát và cắt của huyên môn, đại cho. Dù tôi sổ bà răng, mình tốn sổ cột. Anh đang ngại, ơ, ấy thì chưa ở dưới này, ấy bọt lật bọt rất chấm, ấy, chờ trọt, xây rồi nó, xây. Ấy bọt lật thì chui mà nó bẻ mấy. Bút bò sát tờ miên bà nhà xa tờ bà bà nhà thơ ấy bà nhà. Cũng nói chưa chẳng. Cô khuyên ấy xong hay xong hoa xong. Chưa bỏ xong hay xong hoa kì rì con mình miễn kì chẳng này anh đi. Đó mới cà phê bút xa xa. Cà phê xung cung khuyên. Mình lộn nà để dễ bẹp mê bà ấy dẫn. Mình ổn là dễ. Ất chư lúc để lúc thư mình bị nây trâm trâu. Ất chư ta chư phục tức phục để ở cả họ chân. Chú bây mà chọn bàn liếc vào đó bên này dây khó. Tam phá lâu bút xa xa. Ở xuống thơm một cá ta xa rơ mơ. Chùm nưa nà để phục tức phục lấy ất bởi cho thơ ở bộ rốt. Chú dịu bó ất xâm hai xâm phó. Tới chặt cả. Tới rùm ngọp. Ất trâu tì. Bởi trâu kìm thá đi. Bởi Ất trâu. Xong thì là môn là cung kìa thá. Nó thá. Phía thâm đó. Ô bóng ổn nó. Ủa bố mình tâu. Tôi cũng chúc cái này. Thá mạch bố lâu đi. Bởi sọc là kinh dây dân đề. Bởi mạch. Chỉ bị bệnh. Sầm khăn nó không biết tì. Nguyên bệnh là sầm khăn không biết tì. Ây ta chưa chẳng. Phục tự phục đây chẳng. Hey, nè chết nâng mà cần nô và xong, phá nhờ vốn và xong rồi nô, chưa phải đất lục nâng mưa, đất lục nâng bại mạch. Còn ôi, và xong chúa chỉ bó lắm, vô và xong yên sốt, bày tỏ ách tạch. Tớ ôi, và xong đã tới chanh mục, rồi, bày khang cần nạ xong, tí bực xa chôn phố bó và xong chanh và ca, xung thọp cá chanh và ca, ta ọt rào đề, tớ chụp. Tớ mới bò sát, bò bút bò sát, rồi sát nạp. Tôi cũng nói chư đây phụ đa. Cái chư nát chư phơi nhổ bài bài mấy mình đang liền. Ừ. Đấy chân, chưa dẫn. Nó đây một tốt ngát đây là đời chân. Bỏ năng hướng mùi, hướng mùi. Rồi kì, vô vô mình trâu tam bạch đọt sao. Mình trâu tam chưa cám chưa phó lắm sao. Tôi chưa. Ất hẹt ất phó lắm. Đó, thôi, ta chưa chẳng nút phơi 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 phơi
bầy sạch chùi xây xây bây giờ mình nói chưa bầy sạch tê bố không hỏi bầy sạch nó khá rộng cổ ta nên mình tốc đài đó cả đã bài giờ sạch nâng ấy dù bầy sạch thì mất dịp hẹn như vậy là bầy sạch ở bên như thôi nà khôi bầy sạch nà bởi ôi chờ thả đâu cái mình là khôi tới tê khôi sợi khôi snap tới bỏ ớt chô thì chết thật tan phơi bật tay bị đau ớt tới sao ấy ok cái thả mày hả bỏ sọp bỏ rõ như vậy ớt ớt snap ấy là nè như vậy khó chứng cái chết nó phải phục tục phục đây cái thương mày ơi nè chết đang bị nứt mỡ ta chưa nhiên lúc mình thấy càng trầm trầu việc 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 cà phê sẽ trầu cho thoát lưới thoát cho cái rong co đó hay là bị bớt sốt chạm co tới là nó bớt sốt xuống là phải bên bên hai bên hoa lấy bọn bên hai hoa sao ấy bầm trầu tam bảy đoạn này là như vậy chẳng miễn là dây bút sát sát đấy cái lúc bật đất của ai cho mình game ấy nơi thì chưa nóng nóng thấm bây giờ mà giờ class để chết ăn còn ba đấy bạn ta chưa để đi chưa mà nó toàn tiệt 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 bơm ô chết mau với những chết được ប្រើប្រាស់ថង់ផ្លាស្ទិកជាជាងមានតែការផ្សព្វផ្សាយដែលមិនឆ្លើយតបទៅនឹងបញ្ហាប្រឈមអឺរ៉ាប្រងសតិស្មានយីម្ដងហើយនៅកាណាដានេះគេលេងប្រើហើយប្លង់ផ្លាស្ទិកគេដឹងថាគ្រោះថ្នាក់ងាយឲ្យលេងទេចូលទីទៅកាត់សុកខូចសុខភាពអីគេមានរោងចក្រគេកដាស់ប្រើអីគេមានរោងចក្រគេកដាស់គេធ្វើល្អល្អផងគឺស្មានឲ្យមានតូចមានធំបើប្រើជាគេកឹកលុយក្នុងនឹងខ្លះ bởi mất dịch lại vậy thì cái thứ bán mà tớ xa tớ tớ dương cần một cái cho tớ ớt mấy plastic đi ớt hay bởi hay dương thư mình cắt rồi ạ sở mắt tớ phía bỏ rọt ớt kết khu bị sốc của phía bà chìa bỏ rọt bà rệ thàn ớt tê bởi cái tha cái dây tớ thư bạo kì ớt bà chìa bỏ rọt thư xa ca dù muối tớ ớt vô chùm này chết đắng rốt nó có ớt chết đắng khuôn anh phóng ớt riêng chùm đến ca khẳng đắng phóng mô thơ ca xì tập bẹ khai rìa thơ ca ớt cao ớt ấy tu sắp đó ớt lực ớt nạ kì tiện tốt mẹ mệnh vô ớt thơ ca ai sò vô tập bẹ khai ấy thơ ca ai thơ cho ai chắc ấy này ớt cái thơ ca chắc nó thường bọc cùng đi có bọc sợi rầy bởi vì ở nếu mà cùng đi sợi rầy hãy đa rầy chạm kê cái nhé anh ban hãy chọn kê tha trong thư bạc được bọt bò tầm xuống thư bạc được bọt bò biết không này chọn kê chẳng kìm tuân thư đấy mà cái này chọn kê chẳng đọt bế cái thư bạc được bọt bò ấy cái ta đu lùm lùm rõ thai ban lòng mòn bộ thơ ca ớt khởi đây chỉ trong ba năm nay trong ba năm nay thơ ca ở xuống tới cây bình tha tê ấy bỏ sao ớt thân trâu bỏ cô chùa bỏ mình thân trâu ấy luôn bỏ khởi thơ ca bỏ ra bạp dị chốn mẹ nói xin lẽ bỏ sao nó cầm xin lẽ đây ấy bây giờ nó cái bàn xâm lê anh chán xâm lê cái chào thiệt tôi xâm lê cái nạp bạc xong cổ chết dừng luôn mấy cái thời chân đừng ta cầm hoa bột bột và buộc hai cái hoa mà thưa khâu hai dương on tra chết mà on tra chết cái chậm chặt oi cầm oi bóp nó cả làng mình ấy luôn dương tự quay lưỡi cào ấy bột bột thì là lần rồi đấy đừng thả nó bị khâu cầm oi thưa tam bên là biết đó group sự thi nó group nó bóp chia tập tài tâm tư ở group lấy cái chảo khai kỳ lạc ẩm nạch, khuôn ai mình bàn ẩm nạch, thôi chẳng bị trâu.
សេរីភាពណាប្រជាធិបតេយ្យសេរីភាពតែសិទ្ធិប្រជាពលរដ្ឋណាហើយខ្លួនឯងទៅប្រើទុច្ចរិតផ្លូវទុច្ចរិតចង់បានអំណាចពេកទៅផ្លូវខុសណៃខុសយូរយូរទៅឲ្យអត់អំពើបាបកម្មហ្នឹងក្នុងអសងសឹកវិញទេក្នុងផលបានផលទទួលផលវិញទេម្ល៉េះតែសារអាក្រក់អាក្រក់ហើយអាក្រក់ទៀតអត់ព្រមឈប់សោះធ្វើបាបគេចាប់គេដាក់គុកដាក់ច្រវាក់កូនគេសុំនៅក្រៅឃុំឲ្យនៅទៀតពួកអពុទ្ធតឡាការអត់ហ្នឹងណាធ្វើបាបដោយចោតគេខុសចាប់គេដាក់គុកហើយអត់ព្រមដោះលែងគេសុំទៅពេទ្យអត់ឲ្យទៅហើយស្លាប់គេហ្នឹងឯងទៅមានទោសពួកនៃពន្ធនាគារទាំងអស់ពួកតុលាការហ្នឹងស្លាប់ប្រហែលតែអីប៉ុន្តែគាត់ទុកគឺថាបើសោកសួរវិញទៅចាប់ពួកហ្នឹងកាត់ទោសពួកអខូចអខូចអត់ព្រមលះអំពើអាក្រក់ចោលសោះកាន់ពុទ្ធសាសនាផងពួកទៅធ្វើនៅធ្វើអាក្រក់ចឹងតទៅទៀតឥឡូវស្ដាប់បន្តិចទៀតពូពេលវេលានេះហើយចូលបន្តិចទៀតសកម្មជនសង្គមកញ្ញារៀមស្រីពេជ្ររតនាប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី4ខែវិច្ឆិកាថាក្រសួងបរិស្ថាននៅតែមិនទាន់មានវិធានការជាក់លាក់ដើម្បីទប់ស្កាត់កំណើននៃអ្នកប្រើប្រាស់ថង់ប្លាស្ទិកនិងការទុកដាក់សំរាមឲ្យបានត្រឹមត្រូវនៅឡើយទេពីព្រោះការអនុវត្តច្បាប់ធូររលុងដែលជាមូលហេតុធ្វើឲ្យម្ចាស់អាជីវកម្មនិងបុរដ្ឋមួយចំនួននៅតែប្រើប្រាស់ប្លាស្ទិកជាច្រើនមិនថាតើក្រសួងបរិស្ថានទេក្រសួងពាក់ព័ន្ធផ្សេងៗឬក៏រដ្ឋាភិបាលគឺសំខាន់ណាស់ត្រូវតែលើកទឹកចិត្តយុវជនហ្នឹងឯងព្រោះដោយសារតែនៅក្នុងសង្គមបើយើងនិយាយពីប្រជាធិបតេយ្យបើនិយាយពីទូនីតិរបស់ក្រសួងយើងបង្កើតមកដើម្បីអីគឺដើម្បីបំរើប្រជាពលរដ្ឋឲ្យមិនមែនដើម្បីមកថាប្រជាពលរដ្ឋគ្មានគំនិតស៊ីជម្រៅឲ្យទទួលយកសំណើដោយស្ងាត់ឈឹងជាងទេគឺយើងត្រូវការការឆ្លើយតបចេញពីរដ្ឋមន្ត្រីដែលយើងបានដាក់ឲ្យកាន់តំណែងដើម្បីឲ្យធ្វើការស្រដៀងគ្នានេះដែរសកម្មជនចលនាមេដាធម្មជាតិលោកថនរដ្ឋាថ្លែងថាក្រសួងបរិស្ថានហាក់មិនខ្វល់ខ្វាយពីសម្លេងរិះគន់របស់ប្រជាពលរដ្ឋនិងចាត់ទុកការងារការពារបរិស្ថានជាសិទ្ធិផ្ដាច់មុខរបស់ក្រសួងដោយមិនឲ្យយុវជនចូលរួមឈឺឆ្អាលលោកបន្តថាបញ្ហាការចោលសម្រាមរាយប៉ាយនៅតាមទីសាធារណៈនៅតែបន្តកើតមានប្រសិនបើរដ្ឋមន្ត្រីក្រសួងបរិស្ថានមិនដាក់បើសម្រាមអីស្អីទាំងធ្វើការត្រឹមទៅគេអត់និយាយទេពជារះអត់រវល់ទេប៉ុន្តែខ្លួនធ្វើខុសអត់យកចិត្តទុកដាក់ក្រសួងបរិស្ថានទៅខ្ទប់គេអស់យោបល់អត់បានយីពួកផ្ដាច់ការនេះផ្ដាច់ការមានដល់ពួកណៃផ្ដាច់ការដល់ណាទៀតធ្វើសោកចម្រើនរលាស់គេយំប្រទេសប្រជាពលរដ្ឋពូហើយគេខ្លាចប្រជាពលរដ្ឋតាមរយៈបោះឆ្នោតដែលគ្រូអាប្រឡំលឹកស្នោតដែលអញធ្វើតាមក៏អត់អីដែរអញនៅតាមបានអំណាចហ្នឹងអញ្ចឹងសុកគេក៏យកចិត្តប្រជាពលរដ្ឋណាដោយសារសិលឹកឆ្នោតមិនសួរប្រជាពលរដ្ឋទម្លាក់អត់បោះឆ្នោតឲ្យទៀតវាប្រឡំលឹកស្នោតឲ្យអត់ភ័យប្រជាពលរដ្ឋទម្លាក់បងស្រួលបងពូគេធ្វើការអញ្ចឹងបើធ្វើប្រហែលឲ្យពលរដ្ឋឲ្យយបល់ទៅធ្វើនឹងខុសឲ្យស្រែកថាទឹកលិចឲ្យស្រែកមិនបានទៀតពូទឹកលិចលូទឹកនឹងបែបមិនខ្ចីគឺពូលុបបងអស់ហើយបានអីទឹកសុបទឹកទុកអត់លុបអស់ពូហើយពលរដ្ឋនិយាយទៅអត់ជួយដោះស្រាយសោះលិចផ្ទះគ្នាលិចវត្តលិចអីទៅទៀតពូហើយអញ្ចឹងមកធ្វើអញ្ចឹងធ្វើបែបមិនខ្ចីហើយធ្វើការបែបមិនខ្ចីគេឲ្យប្រាក់ខែតើស៊ីស្រួលប្រជារាស្ត្រតើឲ្យធ្វើបាបប្រជារាស្ត្រពូអានឹងធ្វើម៉េចអូអត់ទេគាត់ធ្វើម៉េចបើអត់ស្អាតប្រជាពលរដ្ឋសោះមិនស្រួលចាប់ប្រជារាស្ត្រដាក់គុកទៀតឲ្យតែមានយោបល់ច្រើនមើលធ្វើអញ្ចឹងមិនលើសពីពតប្រមាណទេមើលទៅដល់យូរយូរទៅសូមអរគុណបងប្អូនទាំងនេះពួកខ្ញុំជាប្រជាពលរដ្ឋហើយក៏ដូចជាខ្ញុំតំណាងឲ្យបងប្អូនអ្នករត់ដល់3នេះគឺឃើញបញ្ហាប៉ះពាល់ត្រង់ហ្នឹងបើតែប៉ះពាល់រឿងបញ្ហាសេដ្ឋកិច្ចហ្នឹងហើយគឺប៉ះពាល់ទាំងអស់ហើយបាទប៉ះពាល់ទាំងអស់ហើយព្រោះមួយឆ្នាំរាប់ពាន់លានបែរជាយើងអត់ទទួលយកហើយយើងបែរជាទុក
បាទអញ្ចឹងវាធ្វើឲ្យប៉ះពាល់សេដ្ឋកិច្ចទៅបាច់ពុកយ៉ាងអញ្ចឹងសូមសំណូមពរទៅដល់សម្ដេចនាយករដ្ឋមន្ត្រីជួយពិចារណាហើយយើងគិតទទួលយកហើយលំបាកលំហូរប្រជាធិបតេយ្យដើម្បីសង្គមជាតិយើងនិងប្រជាបរតយើងរស់នៅបានសុខស្រួលផងបាទសូមអរគុណបាទសូមអរគុណលោកលោកវុធីដែលបានចំណាយពេលផ្ដល់បទសិទ្ធិជុំវិញបញ្ហានេះជាមួយនឹងវិទ្យុអសីត្រីអរគុណជំរាបលាតែប៉ុណ្្នេះសិនបាទ បាទលោកនាងកញ្ញាជាទីមេត្រីអង្គការសិទ្ធិមនុស្សក្រៅរដ្ឋាភិបាលក៏សម្គាល់ឃើញថារយៈពេលដប់ឆ្នាំចុងក្រោយនេះអង្គភាពបោកបញ្ឆោតមនុស្សនិងស្ត្រីកម្ពុជាយកទៅជួញដូរផ្លូវភេទនិងកេងប្រវ័ញ្ចកម្លាំងពលកម្មនៅប្រទេសចិនកំពុងកើនឡើងដោយមិនទាន់មានការកាត់បន្ថយនោះទេបាទពួកគាត់ក៏សម្គាល់ឃើញថាការកើនឡើងនេះដោយសារតែមន្ត្រីពុករលួយមួយចំនួនមានជាប់ពាក់ព័ន្ធនឹងសកម្មភាពនេះព្រមទាំងប្រព័ន្ធតុលាការក៏មាន
ដោយសារអំពើជួញដូរកម្លាំងពលកម្មនិងជួញដូរផ្លូវភេទពីប្រទេសចិនឲ្យត្រឡប់មកមាតុភូមិវិញព្រមទាំងធ្វើយុទ្ធនាការតាមមូលដ្ឋានដើម្បីផ្សព្វផ្សាយកុំឲ្យប្រជាពលរដ្ឋចាញ់បោកមេខ្យល់ហើយធ្វើចំណាក់ស្រុកចេញទៅរកការងារធ្វើនៅក្រៅប្រទេសដោយប្រថុយប្រថានការប្រឹងប្រែងរបស់អង្គការសិទ្ធិមនុស្សនេះគណៈដែលបច្ចុប្បន្នអំពើបោកបញ្ឆោតមនុស្សពីកម្ពុជាយកទៅជួញដូរកម្លាំងពលកម្មនិងជួញដូរផ្លូវភេទនៅឯប្រទេសចិនកំពុងកើនឡើងនាយកប្រតិបត្តិអង្គការសង្ត្រាសលោក $10,000 មានប្រសាសន៍ថាក្នុងរយៈពេលជាង10ឆ្នាំចុងក្រោយនេះក្រុមជនខិលខូចដែលដើរបោកបញ្ឆោតមនុស្សនិងស្ត្រីពីកម្ពុជាយកទៅជួញដូរកម្លាំងពលកម្មនិងរៀបការជាមួយបរិសុទ្ធចិនកំពុងកើតមានយ៉ាងខ្លាំងមិនថយចុះនោះទេលោកមានដុល្លារឲ្យដឹងទៀតថាក្នុងរយៈពេលជាង10ឆ្នាំមកហើយដែលអង្គការរបស់លោកតែងតែជួយសង្គ្រោះពលរដ្ឋខ្មែរនិងស្ត្រីពីប្រទេសចិនឲ្យត្រឡប់មកស្រុកវិញដោយយ៉ាងហោចណាស់ក៏ចំនួនពី7ទៅ10នាក់ដែរក្នុងមួយឆ្នាំមួយឆ្នាំបច្ចុប្បន្ននេះមានជនខិលខូចខ្លះតែងតែដើរទៅតាមតំបន់ដាច់ស្រយាលតាមបណ្ដាខេត្តមួយចំនួនហើយបោកបញ្ឆោតមនុស្សដែលពេញកម្លាំងឲ្យទៅធ្វើការព្រមទាំងស្ត្រីក្មេងៗមានរូបសម្រស់ស្អាតថាទៅធ្វើការនៅប្រទេសចិនគឺបានប្រាក់ខែថ្លៃពី2000ទៅ3000ដុល្លារក្នុងមួយខែហើយស្របពេលដែលមនុស្សជាច្រើនកំពុងតែមានជីវភាពខ្វះខាតចង់បានការងារធ្វើផងនោះក៏ត្រូវមេខ្យល់ធ្វើលិខិតឆ្លងដែននិងទឹកដីការតាមរូបភាពជាអ្នកទេសចរទៅដើរកំសាន្តនៅប្រទេសចិនក៏ប៉ុន្តែពេលទៅដល់ប្រទេសចិនគេក៏ដកលិខិតឆ្លងដែនរបស់គាត់ហើយខ្លះលក់ទៅឲ្យធ្វើការដោយមិនមានប្រាក់ខែនិងស្ត្រីខ្លះទៀតត្រូវគេបង្ខំឲ្យរៀបការជាមួយបុរសចិនតែភាគច្រើនគឺជាមនុស្សមិនសូវគ្រប់លក្ខណៈដើម្បីបង្កើតកូនឲ្យគេព្រមទាំងបង្ខំឲ្យបម្រើគ្រួសាររបស់គេនិងធ្វើការងារដោយមិនគិតថ្លៃបើតាមជំនុំគ្រោះគាត់លើកឡើងថាមានស្ត្រីខ្មែរនឹងច្រើនមានរបស់ខ្មែរខ្លះដែរប៉ុន្តែភាគច្រើនគឺស្ត្រីហើយនៅខេត្តកងជើងហ្នឹងក៏ច្រើនជាងគេដែរបើសិនជាស្ត្រីយកស្ត្រីហ្នឹងគឺទៅឲ្យរៀបការជាមួយនឹងជនជាតិចិនហ្នឹងដោយបង្ខំហើយតែនៅសុខចិត្តនេះក៏ឡោមមកគឺមានគ្រូនយោបាយកូនតែមួយណាអញ្ចឹងទៅចិនវាមានអធិបតេយ្យនៃចំនួនបរិសុទ្ធជើងជាងស្ត្រីដល់ពេលអញ្ចឹងបរិសុទ្ធចិនហ្នឹងពិបាករកប្រពន្ធណាដោយសារស្រីតិចជាងតែដូច្នេះហើយបានជាជាពិសេសអ្នកដែលអត់មានកាយសម្បទាសុខលហ្នឹងប្រឹងរកប្រពន្ធពីប្រទេសផ្សេងៗយកស្ត្រីពីភូមាពីកម្ពុជាពីវៀតណាមពីឡាវអញ្ចឹងណាបាទលោកមឿនតឡាបញ្ជាក់ថាភិកច្រើនមេខ្យល់តែងតែនាំកម្លាំងពលកម្មនិងស្ត្រីយកទៅជួញដូរនៅប្រទេសចិននោះតាមជើងយន្តហោះនិងផ្លូវគោកតាមច្រករបៀងព្រំដែនឆ្លងកាត់ប្រទេសវៀតណាមជនរងគ្រោះជាស្ត្រីវ័យក្មេងម្នាក់ឈ្មោះអោសុជីអាយុប្រហែល17ឆ្នាំនៅឃុំប៉ាល់ហាលនៃស្រុកត្បែងមានជ័យខេត្តព្រះវិហាររៀបរាប់ថានាងបានចាញ់បោកមេខ្យល់តាំងពីឆ្នាំ2021ជនរងគ្រោះរូបនេះក៏បានថ្លែងប្រាប់បន្ថែមទៀតអំពីការធ្វើទុកបុកម្នេញលើរូបនាងនៅឯប្រទេសចិនតាមបណ្ដាញសង្គមដោយទទូចឲ្យរដ្ឋាភិបាលខ្មែរជួយរំដោះរូបនាងបានវិលត្រឡប់មកស្រុកកំណើតជួបជុំក្រុមគ្រួសារឡើងវិញខ្ញុំចាញ់បោកមេខ្យល់យកមកលួននៅប្រទេសចិនហើយគេវាយដំខ្ញុំផ្ទះខ្ញុំតន់ខ្ញុំអំខាំងខ្ញុំនៅក្នុងបន្ទប់ហើយលួនខ្ញុំពីម្នាក់ទៅម្នាក់ហើយមានតែលើកម្រាមដៃដប់ទេឲ្យបងប្អូនអ្នកខ្មែរជួយយកខ្ញុំទៅផ្ទះផងឲ្យជួយសៀងគ្នាឲ្យស្ញាក់ធំអ្នកតូចមកឃើញខ្ញុំខ្ញុំមិនបានណាហើយខ្ញុំចង់ទៅផ្ទះខ្ញុំវិញខ្ញុំអត់ចង់នៅចិនទេខ្ញុំខ្លាចគេវាយធ្វើបាបខ្ញុំទៀតប៉ុន្តែគូឲ្យសោកស្ដាយអង្គការសិទ្ធិមនុស្សនិងអង្គការសង្គមស៊ីវិលជាច្រើនមិនអាចតាមរោគនាងអោសុជីឃើញឡើយដោយសារតែក្រុមគ្រួសាររបស់នាងមិនសហការ
ព្រមទាំងផ្លាស់ប្តូរទីលំនៅចេញបាត់ពីភូមិដែលធ្លាប់រស់នៅ មន្ត្រី សមាគម ការពារ សិទ្ធិ មនុស្ស អាត ហុក ទទួល បន្ទុក ការងារ ស្ត្រី និង កុមារ ប្រចាំ ខេត្ត ព្រះ វិហារ អ្នក ស្រី ហូម៉ា បូនី មាន ប្រសាសន៍ ថា សមាគម អាត ហុក បាន ព្យាយាម ខ្នះ ខ្នែង ជួយ ក្មេង ស្រី អៅ សុជី នេះ ក៏ ប៉ុន្តែ ម្ដាយ របស់ នាង ដែល ជាប់ ចោត វិបត្តិ លក់ កូន ស្រី របស់ ខ្លួន នោះ មិន ព្រម សហការ ជាមួយ ក្រុម អង្គការ ក្រៅ រដ្ឋាភិបាល ដើម្បី ផ្ដល់ ព័ត៌មាន អំពី កន្លែង ដែល កូន របស់ គាត់ ស្នាក់ នៅ ក្នុង ប្រទេស ចិន ទេ អត់តាមបានម្ដងទេកូនហ្នឹងណាតែណាមួយយើងព្យាយាមជួយម្ដាយដើម្បីឲ្យអត់ហុកគឺយ៉ាងម៉េចតែមិនកុំគ្រូសាស្ត្រណាយើងព្យាយាមទៅតាមរកគ្រូសាស្ត្រតែគឺក៏កាត់ខ្វះពីដំណើរដើម្បីណាអ្នកខ្វះខាតគាត់ផ្លាស់ប្ដូរដំណើរសំពេញទៅអីចឹងណាអញ្ចឹងក្រៅណាអត់ហុកអត់តាមគឺអីគាត់ហើយណាមួយក្រៅណាយើងហ្នឹងក៏មេខ្យល់ហ្នឹងក៏ចាប់ពន្ធនាគារអីដូចអស់ហើយជនរងគ្រោះជាស្ត្រីខ្មែរម្នាក់ទៀតសូម
Instagram. Mẹ xót ban ai prát tờ mặt đài rộ bọn nhìn chùm nôn mùi bọn đô la mỹ rích. Hai prát tha nôm rụp nhìn đất phương ca nơi bà tế chân, ban prát khai tràn. Bên tốp mốc mẹ xót nôm rụp nhìn chlọng đàn tam bà tế Việt Nam. Hai sát nơi khăn ông bà tế Việt Nam bà hai chìa con lạc khai. Bên sát nơi khăn ông bà tế Việt Nam nốt, nhìn ban đăng tha kê mần mên nôm rụp nhìn đất phương ca nơi bà tế chân tế. Cứ dốc rụp nhìn từ lúc ai rịp ca chùm mùi bà rõ chân mần nhé, đài chìa bà phết mần nốt mần sơ khrup tật. สตรีดอดาบัญชีเตียบทาบรรทุกใบจีเนียงดังทาบรอดาเนียงเตอร์ริบกาจิมุยคือจีมันนุดาเหมือนครุบและกันนักกอดดอยก็รูปเนียงมันอายประกายบานเตปีพรุ่งคลายเกตเฟอร์บาบเนียงมันดังทาเมกชอลดาโนมเนียงเตอร์นุกิตตุลบานประจำนวนประมาณปีบรอดาเนอร์เตก็ปัญไตเนียงดังตรัมแต่ทามัดได้ระบอบเนียงตุลบานประไตมวยป้อนดอลลาร์กดมุนเปิลเกนอมรูปเนียงเจงปีพเตะ เกิดเธอมาพลอยจัดทั้งเกิดจัดตกอย่างไรตกปนในจัดตกเลยจะใส่กับน้องอารมณ์ด้วยใจจังมันแต่โกนที่เจอกิสโมยกิสอัพเกิดไว้เธอมาก่อนแต่ปิ้งจัดเยอะยิ่งน้องเหมือนเกิดเจ้าสมรองจังแบบการโกนมาหมกขาดตอนในจังรู้น้องเหมือนยมบุคคลจังลืมโซนเปล่าป่วยไปยมเงียบโกนยมเงียบแต่ใส่ยมบ่าวรู้น้องจมูกได้ซาอ้อยไม่อ้อยไหนหอบปัตตาลอยอัดอ้อยเลยลุยคืออ้อยเติมมาได้ก่อนในการดังไปหาไม่เจอก่อนอ้อยยมเตะตองมาไม้ปกเนื้อขมายจังตู้ซับก่อ
ការពារសិទ្ធិមនុស្សអាត់ហុកបានជួយសង្គ្រោះប្រជាពលរដ្ឋក្នុងខេត្តព្រះវិហារដែលគេជួញដូរទៅប្រទេសចិនឲ្យត្រឡប់មកផ្ទះវិញបាន7ករណីហើយអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកសង្សានករណាមានប្រសាសន៍ថារូបភាពនៃអំពើជួញដូរមនុស្សទៅកាន់ប្រទេសចិនភាគច្រើនគឺចាញ់បោកមេខ្យល់តាមរយៈមិត្តភក្តិឬក៏សាច់ញាតិបញ្ចុះបញ្ចូលឲ្យយល់ព្រមទៅធ្វើការដោយសារតែឃើញមនុស្សខ្លះដែលគេទៅធ្វើការនៅចិនមានលុយច្រើនជីវិតបែបហឺហាជាដើមរូបភាពខ្លះទៀតគឺជារបៀបរៀបការជាមួយបរិសចិនក៏មានប៉ុន្តែពេលដែលចេញពីប្រទេសកម្ពុជាទៅដល់ប្រទេសចិនទើបដឹងថាខ្លួនចាញ់បោកគេពេលខ្លះយើងក៏មានការជួយត្រឡប់មកបានពេលខ្លះក៏ពិបាកក្នុងការជួយត្រឡប់មកវិញដែរដោយសារតែជនខលខូចជនល្មើសហ្នឹងគេមានល្បិចក្នុងការលាក់បាំងក្នុងការទប់ស្កាត់មិនឲ្យពួកគាត់មានឱកាសវិលត្រឡប់មកវិញជាដើមអញ្ចឹងហើយយើងមានការព្រួយបារម្ភណាស់ហើយអញ្ចឹងហើយបានផ្សព្វផ្សាយឲ្យប្រជាពលរដ្ឋគាត់យល់ដឹងមានការគិតពិចារណាឲ្យបានខ្ពស់មុននឹងធ្វើចំណាក់ស្រុកចេញទៅក្រៅប្រទេសទៅឲ្យជាដើមជាវិញមានការចាញ់បោកទៅនឹងដីខ្ចោលហើយធ្វើឲ្យមានបញ្ហាបន្តខ្លួនឯងជាដើមនឹងឯងបន្ទាប់មកជាយ៉ាងណាវត្ថុអាស៊ីសេរីមិនអាចសុំការបញ្យលពីអ្នកនាំពាក្យក្រសួងការបរទេសលោកអានសុខឿននិងរដ្ឋលេខាធិការក្រសួងមហាផ្ទៃទទួលបន្ទុកប្រឆាំងការជួញដូរស្ត្រីនិងការពារអនីតិជនអ្នកស្រីជូប៊ុនអេងបានថាយ៉ាងណានៅឡើយទេនៅថ្ងៃទី4ខែវិច្ឆិកានាយកប្រតិបត្តិអង្គការសង្ត្រាលោកមឿនដុល្លារឲ្យដឹងថាក្នុងរយៈពេល10ឆ្នាំចុងក្រោយនេះអំពើបោកបញ្ឆោតនាំមនុស្សទៅជួញដូរកម្លាំងពលកម្មនិងផ្លូវភេទពីកម្ពុជាទៅប្រទេសចិនមិនថយចុះទេបន្ទាប់មកជាក្រសួងការបរទេសកម្ពុជានិងស្ថានទូតចិនប្រចាំកម្ពុជាធ្លាប់បានពង្រឹងកិច្ចសហប្រតិបត្តិការដោយរដ្ឋបတ်ក្នុងការចេញទឹកដីការឲ្យស្ត្រីខ្មែរទៅលេងចិនមានកម្រិតមែនក៏ប៉ុន្តែការនាំស្ត្រីខ្មែរឲ្យធ្វើដំណើរតាមយន្តហោះបានថយចុះហើយការធ្វើដំណើរតាមផ្លូវគោកនៃច្រករបៀងព្រំដែនកម្ពុជាវៀតណាមបានកើនឡើងទៅវិញគេហទំព័រឈ្មោះ Modern Diplomacy បានដកស្រង់តាមរបាយការណ៍អង្គការសហប្រជាជាតិស្តីពីគ្រឿងញៀននិងឧក្រិដ្ឋកម្មមកផ្សព្វផ្សាយកាលពីថ្ងៃទី3ខែវិច្ឆិកាថាការជួញដូរមនុស្ស
និងពេទ្យាចារ្យនៅកម្ពុជាបានកាត់មាននៅខេត្តព្រះសីហនុតាំងពីឆ្នាំ2019នៅតាមកន្លែងលេងល្បែងស៊ីសងស្របច្បាប់ជាច្រើនប្រទេសកម្ពុជាមិនត្រឹមតែជាប្រភពដែលផ្គត់ផ្គង់ពេទ្យាចារ្យទៅឲ្យប្រទេសដទៃទៀតក្នុងការជួញដូរផ្លូវភេទប៉ុណ្ណោះទេកម្ពុជាក៏ជាចំណុចឆ្លងកាត់របស់ក្រុមជួញដូរមនុស្សមកពីប្រទេសចិនវៀតណាមនិងថៃផងដែរអង្គការសហប្រជាជាតិស្តីពីគ្រឿងញៀននិងឧក្រិដ្ឋកម្មបានរកឃើញទៀតថាបច្ចុប្បន្ននេះក្រៅពីការនាំស្ត្រីទៅជួញដូរនៅក្រៅប្រទេសគឺស្ត្រីជាច្រើនទៀតត្រូវគេជួញដូរពីតំបន់មួយទៅតំបន់មួយក្នុងប្រទេសកម្ពុជាដូចជាខេត្តសៀមរាបក្រុងព្រះសីហនុនិងរាជធានីភ្នំពេញក្នុងតម្លៃខ្លួនដែលបរិបរទេសហ៊ានចំណាយប្រាក់ពី800ទៅ4000ដុល្លារដើម្បីរួមភេទក្រុមអង្គការក្រៅរដ្ឋាភិបាលយល់ថាបច្ចុប្បន្ននេះពាក់ព័ន្ធនៅអំពើជួញដូរមនុស្សចេះតែកើនឡើងគឺដោយសារតែការបង្ក្រាបមិនមានប្រសិទ្ធភាពពីព្រោះតែមន្ត្រីនិងកងកម្លាំងសន្តិសុខរបស់រដ្ឋាភិបាលខ្លះមានជាប់ពាក់ព័ន្ធនឹងការខុបខិតជាមួយបណ្ដាញឧក្រិដ្ឋជនហើយប្រព័ន្ធតុលាការទៀតសោតក៏មានអំពើពុករលួយទទួលសំណូកជាថ្នូរនឹងការមិនចោតប្រកាន់និងផ្ដន់ទាទោសទៅលើក្រុមឧក្រិដ្ឋជនទាំងនោះជាដើមខ្ញុំថាថៃពីទីក្រុងមែលប៊នលើច្បាស់ហើយណាច្បាស់ថាមិនមែនទៅឲ្យធ្វើការនៅចិនទេគឺគេបោកឲ្យទៅបំរើគេដាច់ថ្លៃបើប្រុសបើស្រីមកឲ្យធ្វើស្រីពេទ្យាចារ្យហើយនៅប្រទេសចិនហ្នឹងវាក្រស្ត្រីបើក្រស្ត្រីហើយស្ត្រីនៅចិនគេមិនយកប្រុសចិនដែលពេលលាវ៉ាសែអត់រៀនសូត្រអីទេគឺគេចាស់ចាស់ទៀតបើណោះយកស្រីបរទេសស្រីខ្មែរស្រីភូមិមេស្រីថៃទៅធ្វើជាប្រពន្ធអាហ្នឹងដឹងលើលើខ្មែរមិនដែរពួកខ្មែរលើឯនៅថាមានទៅធ្វើការត្រឹមត្រូវទេគឺយកកូនខ្លួនទៅលក់ឲ្យបំរើគេដាច់ថ្លៃមិនកំពុំរៀងមិនទៅជឿគេអញ្ចឹងហ៎តែមិនដែរពួកតែថាល្ងងហើយប៉ិនសួរគេណាចេះដឹងហើយពេលមេភូមិមេឃុំចៅសង្កាត់ទៅប្រាប់ប្រជាពលរដ្ឋទៅដាស់តឿនប្រជាពលរដ្ឋកុំឲ្យចាញ់បោកគេមេកំពុំធ្វើការហើយឲ្យគេបោករាល់ឆ្នាំអញ្ចឹងបងទី1ទី2អញ្ញាធរខ្មែរដែលទទួលខុសត្រូវរឿងពេទ្យាចារ្យរឿងរដ្ឋពន្ធស្រីអីហ្នឹងអត់ធ្វើការបានអីទេបានតែក៏អង្គការក្រៅរដ្ឋាភិបាលទៅវិញយកស្ត្រីទៅគេលងលោមឲ្យធ្វើជាស្រីពេទ្យាចារ្យបានបើវិញភាគច្រើនគឺអង្គការការរដ្ឋាភិបាលហើយរដ្ឋទទួលខុសត្រូវវិញអត់ធ្វើការបើអត់ធ្វើការបើធ្វើការបានខ្លះពួកប្រពន្ធធ្វើការមកឲ្យគេជួយដូរស្ត្រីខ្មែរតាមចិត្តព្រោះអាចច្រឡោះអាហ្នឹងហើយអាចតែតោកបានតែតោកចិនទៅយកស្ត្រីទៅណាហើយម្ដាយនឹងបើលក់កូនមានចាញ់បោកគេទៅនិយាយម្ដាយនឹងឲ្យសុខចិត្តធ្វើសហការជាមួយអ្នកដែលចង់យកកូនខ្លួនត្រឡប់មកវិញតែមិនសហការតែដាក់គុកទៅបើម្ដាយខ្ញុំដោះទុកកូនធ្វើបាបកូនដាក់គុកទៅឲ្យរៀងពុំចង់ឲ្យរៀងទេធ្វើបាបកូនខ្លួនអត់ខូចគេផងខូចប្រុសនឹងផងទុកដាក់កូនចៅឲ្យមើលផៅសណានមិនឃើញណាទៅជឿអាមេខ្យល់មើលខ្យល់ចំនួនវាស៊ីលុយតើចាប់វាដាក់គុកទៅពើស្រីប្រុសដែលខ្មែរហ្នឹងហើយបរទេសមកចាប់បានដាក់គុកដូចគ្នាមកធ្វើឲ្យខ្លាំងអត់ទៅរួចទេប៉ិនអត់ធ្វើហើយប៉ូលីសនឹងវាស៊ីហើយពួកតុលាការខ្លះវាអត់ចោតពើគេឲ្យលុយបិទមាត់ទៅប៉ូលីសខ្លះធ្វើសហការជាមួយលុយនឹងដែរពោះអាហ្នឹងតែដោះស្រាយរួចដូច្នេះរត់នឹងពីលើទៅចាប់ប៉ូលីសនឹងទៀតចាប់ប៉ូលីសដែលពុកកលួយថ្មិចភ្នែកឲ្យគេយកស្រីខ្មែរទៅធ្វើស្រីពេទ្យាចារ្យពោះហើយពួកតឡាកាចដូចគ្នាស៊ីសំណូកពុកកលួយទៅធ្វើការឲ្យខ្លាំងទៅទៅរួចអត់នេះបានទៅចាប់ពេលនេះទៅធ្វើការខ្លាំងពំខ្លាំងទៅដាក់ទណ្ឌកម្មដល់អាជ្ញាធរអ្នកទទួលខុសត្រូវទៅស៊ីសំណូកដែរពុកកលួយដែរភ្និចមិនភ្លេចអកយុគកូនខ្មែរដែលគ្នារងគ្រោះដោយសារយកលក់បន្តគ្នាទៀតពោះហើយបើរត់ពីលើមិនចាត់ការទេ
cũng bạch căn ẩm nái tới chỗ chênh đâu. Ôi cái nạn nà cái thơ ca ôi cái căn ẩm nái vinh. Buồn ấy căn ẩm nái xin tập vẹn khá này ai thơ ca ai sao. Tập ban khá ấy. Hả? Buồn ấy ai thơ ca ai sao. Lưu tới ông ca cao rồi thay bá chui được vinh. Đó xây để chân mì cho bọc ở chân. Từ lũ ở chân. Bùm ra cái đáy thay. Rồi hàng cam và côn phóng bùm ra phơi cài phóng của ở tàu thơ chân tê thơ ba bây giờ riêng luôn ơi tàu ôi đồng lấy côn chèo không ai mình tàu bị thơ chân tê tàu đã cầm hốt đó nè tôi khó tàu nè bắt chặt cái sọ mày không mày mày không trao sừng cắt ấy xong ở thơ cài sọ mình đã tươn bây giờ vẫn bùm ăn ngay bị chung một đòn bùm ăn ngay bị chung một đòn. Đó mấy cà phê ở bạc không ai nó ở dưới thật. Cũng ở chạy bọc mấy cho. Hãy bọc khôi mấy cho mà luôn lốm tới chấp mấy cho nó đặt. Bởi chun tự là cả đặt cục. Ôi ta khôi thằng đấy bởi chỗ xảy không ai. Bọc thật. Bởi khai bàn chờ lại đi. Nó bọc sọt sạt. Nó lưu cho bái. Ấn mình bật đi. Cái bọc. Cứ tam để dạ mấy cho lòng. Nói ôi, mẹ chóng ta đang khuôn. Rồi ta chạp lại cục khai. Cảm ơn đọc lên, ta xuống về riêng ngày nâu. Nó. Trong bàn lùi lưu cầm nô tục bỏ kế này. Thế mà đây, bốc bị lửa ngốc. Nó. Rồi, con khuôn, ôi cái thứ ba con khuôn này, lo đấy. Khôi kết ở vô khám ai, khôi bùi dùm bố khám ai. Chẳng là lâu rồi. Ốc bê lại rồi. Ây về anh bê. Cảm ơn về anh bê lâu ốc bê. Chọc nắng xong ai có chăm bật to tiết bật đâu. Ok, bật to tiết. Vì nó bỏ cái thơ bán bốm thơ. Bốm thơ cả. Vì đó. Từ tôi có thơ về nửa tí luôn thơ ấy tờ thơ nâng. Nó xin bởi khai riêng. Ở thơ ca ai sao? Thơ bạc mệnh. Bởi thơ ca dạng năng. Cái ói ca phê bỏ rốt đó, hay luôn ở ca phê. Sẽ lọc bỏ hông. Ôi cái thơ bạc bởi rìa luôn, ôi mì khó lòng thơ bạc luôn. Ê, mì khó lòng. Vì vừa khô bởi chúng ta lưu cầm nô tục bỏ cái xin lùi. Lưu cầm nô tục bỏ cái cô ảnh là xấu kê đấy. Xấu xấu khám ai chết luôn đấy. Bởi tốt bằng áp sật rây khám ai. Khôi kết dụ. Cô ảnh là xấu đó sật rây khám ai. Để bỏ cái này dụ tờ lụ. Cái thứ ba bỏ rõ bởi. Ta mê cho lọ nâng. Nâng ảnh là xấu kê đấy. Cô chọn bàn lùi. Chọn bàn lùi với kê bây tớ. Thứ ba bỏ rõ khám ai. Luôn này. Chạp với đạ cục. Cũng đó lên. Ôi bởi riêng cha. Ôi bởi riêng cha sân. Mình sẽ lấy mình bỏ, để mình cho lần. Hãy bởi tiện tôn bỏ đi, thư mình cho lấy, nên tôi chặt cá chạp, ở xu chùm nói, bỏ tiền á, để thư mình cho luôn luôn sẽ lấy không ai nè. Bồn thư chẳng mình cầm chặt bát này, xin lùi riêng này, ở thư cài sọ. Hai nhà thô không ai. Ở cái vô xây không ai, tự lụa tam chặt chẳng. Ý, ổ cha mong quá, thơ ca ai chắc. Thơ ca tao từ tôi khó trâu á. Bố mình tôi khó trâu cho chênh. Hồi nào cái thơ ca là chừng nô huynh. Ở thơ ca chẳng tế. Bố, lâu ngày nay bố nâng cho con ai quên bên á. Chừng chọc bố này ai ngày nay chăm bố to tiết bố. Ở lưu bố nguyên bố tích ra sao với ai khó. Ở tục với đây. Ở cái ai lưu tưởng ổ. Xong chọc bọn ai xong, ồ cùng, thank you.